Hi, សួស្តីអ្នកទាំងអស់គ្នាខ្ញុំយកនឹងនាំអ្នកទាំងអស់គ្នាមកមើលម្ហូបទីហ្នឹងទៀតអាហារទីបែប street food ណាហើយបើនិយាយទៅខ្ញុំមានកម្រងធ្វើឲ្យបាន100វីដេអូតែកតឹងនឹង street food របស់ទីហ្នឹងអញ្ចឹងបើស្នាចូលចិត្តមើលកុំភ្លេចចុច follow ផងអូខេឥឡូវយើងទៅមកអ៊ីសាប់ហើយនឹងគេហៅ skill អ្នកជំនាញគេធ្វើ marketing គេដោយ skill របស់គេអញ្ចឹងយ៉ាប៉ុន្តែនេះគាត់លក់អីឲ្យប្រកបទេព្រោះខ្ញុំអត់តាមមិនមើលតែបានមើលចោលគាត់ click video ដល់រត់ទៀតទៅផងខាងគាត់មាន QR code ទៀតអ្នកណាទៅបាច់ខ្វាយគេលួយអីមិនដឹងទេ QR code តែអត់ដឹងថាគាត់លក់អីគេដែរខ្ញុំអត់ដឹងសំខាន់អាក្នុងឆ្នាំងធំៗទាំងនេះដែរមើលទៅពីចងាយដូចមីតែវាជាមែនទេគាត់ខាងអុយខ្ញុំបោះបាយចឹងមកអូមើលស្គីលគាត់អ្ហ៎អានឹងគេហៅ marketing របស់គេគឺមានជំនាញហ្នឹងគេជប់អាជំនាញរបស់គេធ្វើ marketing មកតិចគាត់ជំនាញគាត់ហើយគាត់ទន់ខ្លួនអីចឹងហ្នឹងតរប់តរប់និយាយតែបើយើងការធ្វើប្រមាណវាការធ្វើឲ្យសម្រាប់ជាហ្មងវាអត់ទៅប្រមាណទេប៉ុន្តែអាយើងមានជំនាញអីដៃដូតលើកណានអីចឹងទៅអាហ្នឹងវាជាភាពតាក់ទាញមួយរបស់គាត់ដែរចឹងណាអង្គជាអូស៊ីជំនាញយើងមានវាមិនមិនឲ្យវាតាក់ទាញតែតាក់ទាញឲ្យត្រឹមត្រូវតែគាត់ដាក់ដៃអញ្ចឹងមិនដឹងថាវាវាឲ្យវាក្តៅឬក៏មិននេះឃើញអត់តែបិទដៃគាត់ធ្វើតែមិនជាហៀងហ្នឹងគាត់ឡើងដៃទាំងពីរអញ្ចឹងទៅតាក់ទាញអើយ I don't know ដូចមកអូខេចោលបែងពីចាពីដុំតាំងកន្លែងមកនេះយ៉ាវីដេអូនឹងមានប៉ុណ្្នឹងកុំភ្លេច follow ខ្ញុំផងដើម្បីមើលមកហូបបន្តទៀតពេលក្រោយទៀតបាយបាយ